បាទសូមជម្រាបសួរលោកគ្រូអ្នកគ្រូទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំបាទធ្វើវីដេអូមួយដើម្បីបង្ហាញអំពីរបៀបនៅក្នុងការបំពេញព័ត៌មានសិស្សត្រង់ស៊ីត 3.0 បាទឬក៏ចំណុច 3.0 ទៅលើសិស្សថ្នាក់ទី 7A ជាគំរូណាបាទអញ្ចឹងសម្រាប់តម្រងនៃការបំពេញព័ត៌មានសិស្សនៅក្នុងឆ្នាំសិក្សាថ្មី 2022-2023 នេះมันខុសប្លែកអីច្រើនពីឆ្នាំកន្លងទៅទេសម្រាប់សាលាដែលបានប្រើប្រាស់ file 3.0 នេះបាទអញ្ចឹងកុំឲ្យខាត់ពេលលោកគ្រូអ្នកគ្រូអាចបំពេញតាមខ្ញុំទាំងអស់គ្នាហើយជាពិសេសគឺលោកគ្រូទទួលបន្ទុកថ្នាក់បាទហើយក៏សូមអធិស្ឋានដែរឆ្នាំនេះព័ត៌មានរៀងច្រើនបន្តិចសម្រាប់ឲ្យលោកគ្រូអ្នកគ្រូចូលរួមបំពេញបាទគឺយើងមានបន្ថែមព័ត៌មាននេះកន្លែងគេថា column time នេះបាទមានន័យថាតំណែងនេះគឺយើងបន្ថែមលើឆ្នាំចាស់បាទនេះបាទយើងមានប៉ុណ្្នឹងអូខេអញ្ចឹងយើងចាប់ដើមជាមួយនឹងអត្តលេខបាទអញ្ចឹងកន្លែងនេះលោកគ្រូអ្នកគ្រូមិនចាំបាច់បំពេញទេលេខរៀងវានឹងរត់អូតូម៉ាទិកជូនលោកគ្រូអ្នកគ្រូតែម្ដងបាទអញ្ចឹងតាមអន្តរលេខនេះលោកគ្រូអ្នកគ្រូសូមសរសេរជាអសរឡាតាំងមកបាទអសរឡាតាំងឬក៏យើងនិយាយថាលេខសកលមកលោកគ្រូអ្នកគ្រូបាទអញ្ចឹងលោកគ្រូអ្នកគ្រូត្រូវពិនិត្យទៅលើអត្តលេខនៅក្នុងសៀវភៅអត្តលេខរបស់លោកគ្រូអ្នកគ្រូបាទអញ្ចឹងតើសិស្សហ្នឹងគាត់មានអត្តលេខលេខប្រមាណឧទាហរណ៍ថាសិស្សរបស់ខ្ញុំម្នាក់ហ្នឹងគាត់មានអត្តលេខ11បាទ255អញ្ចឹងចុះបាទខ្ញុំឧទាហរណ៍រួចហើយនាមតកូលគាត់ឈ្មោះអីបាទឧបមាថាឈ្មោះកនបាទកូនតារាអញ្ចឹងចុះឧទាហរណ៍បាទភេទអីគេបាទភេទប្រុសបាទឆ្នាំកំណើតបាទលោកគ្រូសរសេរឲ្យដូចគំរូដែលគេដាក់ជូននៅខាងលើនេះបាទអញ្ចឹងឧទាហរណ៍គាត់កើតនៅថ្ងៃទី1ឬថ្ងៃស្លាក់បាទខែបាទថ្ងៃខែក៏សូមសរសេរជាលេខសកលដែរបាទខែ5បាទឆ្នាំ2010អញ្ចឹងចុះបាទបាទអញ្ចឹងត្រង់កន្លែងអាយុនេះវានឹងករណីឲ្យយើងអូតូម៉ាទិកបាទគឺពេលដែលយើង enter មកអាយុនេះនឹងលូតមកថាប្រហែលឆ្នាំហើយស៊ីនេះគឺខ្ញុំបានប្រថាច់ហើយលោកគ្រូមិនចាំបាច់បារម្ភទេបាទដោយសារខ្ញុំការពារគេលោកគ្រូលុបបាទថ្នាក់បាទអញ្ចឹងគាត់ចូលថ្នាក់ទី7អញ្ចឹងមកនេះករណីគាត់រៀនថ្នាក់ទី7បន្ទប់បាទអញ្ចឹងឧមារគាត់រៀនថ្នាក់A ណាប្រភេទថ្នាក់នេះសម្រាប់ទី7ដល់ទី10លោកគ្រូចំហចោលទៅបាទសិនជាទី11ទី12គឺយើងមានថ្នាក់វិទ្យាសាស្ត្រនិងថ្នាក់សង្គមបាទបន្តទៀតប្រភេទសិស្សបាទសិស្សរបស់យើងកាលថ្នាក់ទី7មានន័យថាគាត់ជាសិស្សថ្មីឬក៏អាចជាសិស្សផ្ទេរចូលឬក៏សិស្សទ្រុបឆ្នាំចាស់ឬក៏សិស្សដែលបោះបង់ហើយចូលរៀនឡើងវិញអញ្ចឹងសម្រាប់សិស្សម្នាក់នេះគាត់សិស្សថ្មីចឹងចុះបាទខែដែលផ្ទេរចូលនេះកាលនេះសិស្សផ្ទេរចូលលោកគ្រូអ្នកគ្រូបាទអញ្ចឹងយើងបន្តទៀតទៅអានេះយើងសិស្សថ្មីយើងមិនចាំបាច់ដាក់ទេហើយមកពីថ្នាក់ទីបាទមានន័យគាត់សិស្សថ្មីគាត់មកពីថ្នាក់ទី6នៅសាលាណាអូដល់ខ្ញុំរើសសាលាបឋមចិត្តសាលាខ្ញុំចុះបាទដាក់ថាបឋមបាទមេសរថ្ងោចឹងតោះចុះបាទបឋមសិក្សាមេសរថ្ងោណាបាទតាក់តងនឹងជនជាតិបាទយើងអស់អរបានទៅមុខទៅគ្រូដើម្បីកុំឲ្យពិបាកក្នុងការបំពេញបាទជនជាតិដើមភាគតិចអញ្ចឹងបើសិនជាសម្រាប់គ្រូអ្នកគ្រូដែលស្ថិតនៅខេត្តដែលមានជនជាតិដើមភាគតិចអាចដាក់បាទបើអត់មានទេគឺចំហដែរទៅបាទកន្លែងនេះគឺយើងមានជនជាតិដើមដែលមានឈ្មោះដូចរីករាប់នេះបាទហើយបើខ្វះទេអាចសរសេរបន្ថែមអីចឹងទៅបាទប៉ុន្តែខ្ញុំជឿថាបើអាចជាមិនខ្វះទេបាទហើយប្រភេទពិការមានន័យថាសិស្សរបស់លោកគ្រូម្នាក់ហ្នឹងលោកគ្រូអ្នកគ្រូម្នាក់ហ្នឹងតើគាត់មានពិការភាពឬអត់អញ្ចឹងបើអត់មានទេដាក់ថាមិនមានហើយបើមានដាក់ថាមានបាទអញ្ចឹងយើងមានខ្សោយកំហើញខ្សោយស្ដាប់អញ្ចឹងលោកគ្រូទៅធ្វើតេស្តគាត់តើតើនឹងខ្សោយកំហើញស្ដាប់ឬក៏ខ្សោយមានបញ្ហាពិការភាពទាំងពីរតែម្ដងទាំងកំហើញនិងស្ដាប់បាទអញ្ចឹងឧទាហរណ៍ខ្ញុំយកថាអត់មានអញ្ចឹងទៅបាទឧបករណ៍ជំនួយកាលណាយើងមិនមានយើងមិនចាំបាច់ទៅពេញទេបាទប៉ុន្តែបើករណីមានលោកគ្រូអ្នកគ្រូត្រូវទៅពេញណាបាទឧបករណ៍ជំនួយមានវ៉ែនតានិងឧបករណ៍ស្ដាប់ករណីយើងរើសទាំងពីរបាទគាត់មានបញ្ហាភ្នែកយើងអាចរើសថាគាត់មានឧបករណ៍ជំនួយជាវ៉ែនតាឬក៏គាត់មានបញ្ហាត្រចៀកយើងអាចថាគាត់មានឧបករណ៍ស្ដាប់អញ្ចឹងទៅឬក៏ជួនកាលគាត់មានបញ្ហាប៉ុន្តែគាត់អត់មានឧបករណ៍ជំនួយហ្នឹងយើងរើសថាមិនមានដូចគ្នាបាទអូខេបន្តទៀតតកតងនឹងកំព្រាបាទនេះសតែកន្លងខែទេយើងចុចអាសញ្ញានឹងមកទម្លាក់ចុះទៅយើងឃើញកំព្រាឪពុកម្ដាយកំព្រាឪពុកកំព្រាម្ដាយឬក៏មិនមានបាទអញ្ចឹងឧទាហរណ៍សិស្សនេះគាត់មិនមានកំព្រាទេអញ្ចឹងយើងរើសថាមិនមានទៅបាទរីហើយយើងចូលមកដល់កន្លែងបន្តទៀតបាទបានក្រីក្រអញ្ចឹងលោកគ្រូមើលតើគាត់ប្រភេទបានក្រីក្រកម្រិត1កម្រិត2ឬក៏អត់មានអញ្ចឹងឧទាហរណ៍ខ្ញុំដាក់ថាគាត់ក្រីក្រកម្រិត1អញ្ចឹងចុះឧទាហរណ៍ណាបាទអញ្ចឹងគាត់បានអាហារូបករណ៍អត់បាទតកតងអាហារូបករណ៍អញ្ចឹងយើងមានអាហារូបករណ៍ពីសំណាក់ PB UNICEF ADB ឬក៏ផ្ដល់ដោយសហគមន៍ឬក៏អង្គការផ្សេងៗឬក៏មិនមានទេណាបាទមិនមានទេអញ្ចឹងឧទាហរណ៍គាត់មានអាហារូបករណ៍របស់សហគមន៍អឺរ៉ុបអញ្ចឹងណាបាទអញ្ចឹងខ្ញុំអាចដាក់ថាជាអាហារូបករណ៍របស់ PB អញ្ចឹងទៅណាបាទឬក៏លោកគ្រូអាចដាក់ច្បាស់ទៅណាបាទតកតងនឹងលេខប័ណ្ណធានារ៉ាប់រងបាទនេះចំពោះកូនសិស្សហ្នឹងតើគាត់មានប័ណ្ណធានារ៉ាប់រងចំពោះយើងមានធានារ៉ាប់រងអាយុជីវិតឬក៏ធានារ៉ាប់រងអីផ្សេងទៀតដែលគាត់មានសូមសរសេរលេខហ្នឹងមកបាទហើយសរសេរជាលេខឡាតាំងឬក៏លេខសកលមកគ្រូលេខសម្បត្តិកំណើតបាទត្រង់ចំណុចនេះលោកគ្រូមើលគំរូនៅខាងលើដែលគេដាក់ភ្ជាប់ឲ្យយើងនេះបាទអញ្ចឹងលេខសម្បត្តិកំណើតគឺលោកគ្រូអាចយកលេខខាងលើនេះបាទគេដាក់លេខ1នេះលេខខាងលើ134ហើយកាលក្រោមគេដាក់ថា 2/2005 អញ្ចឹងយើងយក 132/2005 មកគ្រូបាទអាចចុចមើលបានកន្លែងនេះយើងមិនច្បាស់យើងមើលរូបច្បាស់យើងអាចមើលទៅបាទនេះណាម្នាក់យើងយកលេខលើដាក់មុខហើយដាក់សញ្ញាដកមួយឬក៏ត្រីមួយទៅយើងដាក់2/2005បាទអញ្ចឹងខ្ញុំបិទអានេះវិញខ្វែងនេះបាទអញ្ចឹងយើងដាក់ទៅថាឧបមាថាសិស្សហ្នឹងគាត់មានសម្បត្តិកំណត់លេខឧបមាថា01ត្រីមួយមក05/2011យើងចោះឧទាហរណ៍ណាបាទហើយលេខទូរស័ព្ទអញ្ចឹងកន្លែងលេខទូរស័ព្ទនេះសូមលោកគ្រូអ្នកគ្រូសរសេរជាលេខសកលដែរមកបាទយើងដាក់0ឧបមាថា097បាទហើយដកឃ្លាមកពោកមកបាទ560 80ឧទាហរណ៍ណាបាទដាក់អញ្ចឹងទៅឈ្មោះភូមិបាទសរសេរភូមិគាត់មកបាទភូមិអីគេ
ອາຈຈະຄຸມວຽນອີ່ຈັ່ງນະອຸທະຫໍນະບາຄຸມຍັງດັກຄຸມໂພຈັ່ງບາໂພຄຸມເມສອກງໍບາສອກຈັນຕຣີບາຂາຍຈັ່ງຕ້ອງກະໄລຂາຍນີ້ລະຄູນຄູອາຍເລີບານບາຍັງມີຂາຍສວຍລຽງຈັ່ງຈໍບາໂອເຄហើយកន្លែងស្រុកនេះបើសិនជាក្រុងឬគ្រួសារដាក់ក្រុងបវត្តនោះគេឃើញគេដឹងថាវាស្ថិតនៅក្នុងក្រុងបវត្តអញ្ចឹងទៅណាបើសិនជាបវត្តយើងដាក់បវត្តមកណាបាទកន្លែងហ្នឹងណាបាទតទៅមុខទៀតអានេះសម្រាប់សិស្សពីថ្នាក់ទី10ឡើងគ្រូគ្រូគឺគាត់មានលេខតុកលេខបន្ទប់សម្រាប់ប្រឡងមជ្ឈមសិក្សាទុតិយភូមិបាទហើយនឹងថ្ងៃខែប្រឡងណាបាទអញ្ចឹងគ្រូគ្រូអាចចំហចោលបើសិនបើសិស្សយើងទី7ប៉ុន្តែបើសិស្សយើងចាប់ពីទី10ឡើងគឺមានហើយកន្លែងហ្នឹងឈ្មោះពុកម្ដាយអញ្ចឹងយើងសរសេរឈ្មោះពុកម្ដាយគាត់មកបាទប្រមាណគាត់ឈ្មោះគេឈ្មោះខ្ញុំឧទាហរណ៍គ្រូគ្រូកកអញ្ចឹងមកខខឧទាហរណ៍ណាអត់សំទោសកកដកគ្នាមកខខតកូនគាត់ដាក់មុខរបរអីគេយើងអាចដាក់ថាកសិករឬក៏កម្មកររោងចក្រអីក៏បានដែរលេខទូរស័ព្ទយើងអាចដាក់ដូចករណីពីដើមទៅបាទអញ្ចឹងលេខទូរស័ព្ទនេះលេខទូរស័ព្ទឪពុកលោកគ្រូអ្នកគ្រូបាទសូម97អញ្ចឹងមកហើយយើងដាក់ថា550អញ្ចឹងទៅ60អញ្ចឹងទៅឧទាហរណ៍ណាបាទឈ្មោះម្ដាយបាទឈ្មោះម្ដាយខ្ញុំដាក់តកលកលខខឧទាហរណ៍លោកគ្រូអ្នកគ្រូបាទយើងអាចដាក់ថាកម្មកររោងចក្រអញ្ចឹងក៏បានដែរគ្រូគ្រូហើយឥឡូវនេះគឺសម្បងកម្មកររោងចក្រណាបាទហើយលេខទូរស័ព្ទអាចដាក់ទៅបាទបើសិនជាគាត់មានណាបាទខ្ញុំឧទាហរណ៍ទេបាទអាស័យដ្ឋានបាទអាស័យដ្ឋាននោះមានតែកន្លែងស្នាក់នៅរបស់គាត់គាត់ស្ថិតនៅណាបាទសម្រាប់ឪពុកម្ដាយរបស់សិស្សហ្នឹងអញ្ចឹងគាត់អាចថានៅភូមិពោអញ្ចឹងណាបាទយើងដាក់ថាពោអញ្ចឹងមកបាទភូមិពោបាទមេសក់ថ្ងោបាទចន្ទ្រាអញ្ចឹងមកស្វាយរៀងបាទចាំគេដឹងថាគាត់នៅណាណាបាទហើយបន្តមកទៀតពោមានអាណាព្យាបាលអញ្ចឹងបើគាត់អត់មានចំហមកអញ្ចឹងអាណាព្យាបាលមានគាត់នៅជាមួយបងប្អូននៅជាមួយយាយតាអ៊ំពូមីងអញ្ចឹងដាក់គាត់មកបើមានទេយើងចំហគាត់ទៅហើយអាស័យឋានដូចគ្នាដែរណាបាទកន្លែងនេះចំណាក់ស្រុកឪពុកម្ដាយរបស់សិស្សហ្នឹងគាត់ចំណាក់ស្រុកអញ្ចឹងចំណាក់ស្រុកនេះគឺយើងរាប់តែក្រៅខេត្តឬក្រុងរុបើសិនជានៅក្នុងខេត្តគឺយើងអត់រាប់ទេណាបាទអញ្ចឹងប្រហែលគាត់អត់អីទេយើងដាក់ថាមានទៅបាទតែបើសិនជាគាត់ចាក់ចោលស្រុកគាត់ពីស្រុកមួយពីក្រុងមួយទៅស្រុកមួយទៀតឬសំទោសពីខេត្តមួយទៅខេត្តមួយទៀតអានេះយើងដាក់ណាបាទឬក៏ពីក្រុងមួយទៅខេត្តមួយទៀតយើងដាក់ណាបាទអូហង្សាក្នុងគ្រួសារគាត់មានអត់មានញឹកញាប់អត់ឬក៏ម្ដងម្កាលអានេះគឺបាទត្រង់កន្លែងនេះគឺលោកគ្រូត្រូវសូសិស្សឲ្យគាត់បង្ហាញធៀបពិតជាក់ស្ដែងមកបាទដើម្បីងាយស្រួលក្នុងពេលដែលយើងអាចជួយគាត់បានណាអញ្ចឹងអាចថាម្ដងម្កាលឬក៏មិនមានយើងដាក់ចឹងមកបាទផ្ទះសំបែងចម្រុះរបស់គាត់យ៉ាងម៉េចគាត់នៅផ្ទះជួលឬក៏ស្នាក់នៅជាមួយសាច់ញាតិឬក៏ផ្ទះស្លឹកផ្ទះឈើផ្ទះថ្មឬក៏មិនពិតប្រកបអីចឹងទៅអញ្ចឹងឧទាហរណ៍គាត់ថានៅផ្ទះស្លឹកអីចឹងទៅណាបាទចំនួនគ្រូសាបាទក្នុងមួយខែគាត់បានប្រមាណអញ្ចឹងបើសិនជាគាត់ធ្វើការពីអ្នកប្រិយប្រពន្ធអាចថាបាន2លានឬក៏លើ2លានអីចឹងទៅណាបាទសម្រាប់កម្មករណាបាទឬក៏ក្រោម1លានណាបាទឬក៏1លានរៀលអញ្ចឹងយើងអាចដាក់តាមជាក់ស្ដែងគ្រូបាទអញ្ចឹងកន្លែងនេះឧមារាគាត់បាន1លានអញ្ចឹងចាំ1លានដាក់1លានទៅណាបាទបន្តទៀតយើងមានព័ត៌មានអ្នកមើលថែទាំបន្តពីចេញពីរៀនអញ្ចឹងបើមានដាក់មកបើមានទេគ្រូចំហមកបាទបន្តទៅទៀតព័ត៌មានបងប្អូនបង្កើតបាទអញ្ចឹងបងប្អូនបង្កើតនេះគាត់មានប្រមាណអ្នកដាក់មកណាបាទឈ្មោះហើយនឹងឆ្នាំកំណើតកន្លែងនេះគ្រូអញ្ចឹងយើងអាចដាក់សរសេរបងប្អូនបង្កើតគាត់4 5អ្នកដាក់4 5អ្នកអីចឹងមកបាទឬក៏2អ្នកដាក់2អ្នកម្នាក់តាម្នាក់មកបាទអញ្ចឹងយើងអាចដាក់ថាលេខ1អញ្ចឹងណាបាទលេខ1បាទអមរាកនសុភាអញ្ចឹងទៅហើយឆ្នាំកំណើតគាត់យើងដាក់មកបាទ1ខែ6 2005អញ្ចឹងណាបាទហើយបន្តទៀតយើងអាចអ៊ីនធើចុះក៏បានឬក៏យើងអាចសរសេរទៅមុខទៅបាទ2បាទខ្ញុំកូពីកុំឲ្យខាតណាបាទនេះគាត់កនសុភានេះកនសុភ័ណ្ឌអញ្ចឹងចុះឧទាហរណ៍ណាបាទយើងអាចដាក់ភេទគាត់ដែរមកត្រឹមត្រឹមបាទយើងអាចបើកវងចកសអញ្ចឹងទៅបាទនេះតំណាងភេទស្រីហើយខាងនេះបើកវងចកបអញ្ចឹងទៅតំណាងភេទប្រុសណាបាទហើយបើមានទៀតគ្រូអ៊ីនធើសំទោសអាចថាអ៊ីនធើសរសេរបន្តទៀតឬក៏អាចសរសេរដកឃ្លាសរសេរបន្តទៅមុខទៀតទៅបាទអូខេបន្តមកយើងចូលដល់កលំបន្តទៀតបាទអញ្ចឹងតើសិស្សមានជំងឺដែរឬទេអាចគ្រោះថ្នាក់ដល់ជីវិតដែរឬទេអញ្ចឹងបើមានដាក់មកបាទជំងឺអីគេតើហើយមានផែនការព្យាបាលអត់ណាបាទអញ្ចឹងបើមានដាក់ថាមានបើមានដាក់ថាមានអញ្ចឹងជំងឺគាត់អាចថាជំងឺរលាកស្រោមគូក្បាលអីចឹងទៅអានេះករណីបើគាត់មានគ្រូនិរុបបាទឬក៏ជំងឺអីផ្សេងទៀតណាបាទឬក៏ជំងឺខ្វាក់មន់អីចឹងណាបាទមជ្ឈបាយព្យាបាលមានអត់បាទអញ្ចឹងបើមានដាក់មកបើមានដាក់ថាមានទៅបញ្ហាសុខភាពបាទសុខភាពល្អឬក៏ឈឺម្ដងម្កាលអីចឹងណាបាទអ្នកផ្ដល់ការព្យាបាលបាទអញ្ចឹងអ្នកណាខ្លះដាក់មកបាទលេខទូរស័ព្ទអ្នកដែលផ្ដល់ការព្យាបាលដាក់មកសូមសរសេរចំណេះសកលដូចគ្នាបាទការចូលរួមអ្នកអាណាព្យាបាលជាមួយសាលាបាទមានន័យថាសម្រាប់កូនសិស្សឈ្មោះកូនតារាហ្នឹងតើអាណាព្យាបាលរបស់គាត់បានចូលរួមជាមួយសាលាក្នុងមួយខែបានម្ដងអត់ឬក៏ចូលរួមជួយកូនឬក៏ចូលរួមប្រជុំប្រចាំខែឬក៏ចូលរួមជួយលោកគ្រូអ្នកគ្រូឬក៏ចូលរួមកែលម្អបរិស្ថានអីចឹងទៅឬក៏អាចទៅរៀបផ្សេងផ្សេងចឹងមកបាទមួយទៀតសំណពររបស់អាណាព្យាបាលដើម្បីសាលាជួយសិស្សឲ្យបានកាន់តែល្អបាទអាចសរសេរសំណព
ពុកម្ដាយរបស់សិស្សនៅកន្លែងហ្នឹងមកអាចសួរសិស្សឬក៏អាចឲ្យសិស្សស្នើទៅពុកម្ដាយរបស់គាត់ដើម្បីឲ្យគាត់ប្រាប់អំពីសំណុំពរដែលគាត់ចង់ឲ្យសាលាជួយកូនគាត់កាន់តែល្អណាបាទកន្លែងនេះស្ថានភាពបាទស្ថានភាពគឺតាក់ទងនឹងព័ត៌មានសិស្សបោះបង់ការសិក្សាបាទយើងរត់ចាប់ពីខែមករាឡើងទៅណាបាទអញ្ចឹងស្ថានភាពយ៉ាងម៉េចបោះបង់ទៅចាញ់មរណភាពអញ្ចឹងនៅក្នុងខែណារើសមកបាទហើយមូលហេតុសូមសរសេរបន្តិចមកបាទអញ្ចឹងមូលហេតុគាត់បាក់ដោទីលំនៅឬក៏គាត់គ្រោះថ្នាក់អីចឹងណាបាទអញ្ចឹងមានប៉ុណ្ណឹងតាក់ទងនឹងព័ត៌មានសិស្សបាទហើយវារៀងវែងបន្តិចក៏សូមអធិស្ឋានពីគ្រូអ្នកគ្រូផងដែរបាទអញ្ចឹងវីដេអូរបស់ខ្ញុំមានតែប៉ុណ្ណេះហើយក៏មានជាចំណងអាចស៊ូនៅក្នុងក្រុម Telegram នៅក្នុងក្រុម IT ឬក៏តាមសាលាបានបាទសូមអរគុណសូមជម្រាបលា